皆さんこんにちはสวัสดีអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅរៀនអំពីអក្សរកាន់ជីថ្មីចំនួន5បន្ថែមទៀតនិងរបៀបសរសេរអក្សររបស់វាឲ្យបានត្រឹមត្រូវបើសិនបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច like ហើយនិង subscribe channel របស់ខ្ញុំផងទេបាទសាសុគឺហាជីមីម៉ាឈូតោះកុំឲ្យខាតពេលយើងចាប់ដល់ទាំងអស់គ្នាអក្សរកាន់ជីទី1គឺ mono មានន័យថាវត្ថុសូមមើលរបៀបសរសេរអក្សរ monoขึ้นยูมีระบอบซอนนี้คือโมโนอุติหอโมโนมีในท่าวัตถุอุติหอมุยเตียนไขโมโนมีในท่าดาติงวันปีไขโมโนนั้นคือจีปีกันในปีเสจังทุบใบจีมีอักษรการจีปีในจัดคณิตก็ได้ก็ยืนเนอแต่อ่านท่าโมโนตามขึ้นยูมีได้อุติหอมุยเตียนถาเบโมโนมีในท่าระบอบยามចឹងអក្សរ mono កន្លែងនេះដោយសារតែវានៅចិត្តអក្សរ hiragana ផ្សេងទៀតយើងអានតាម kunyomi unyomi របស់អក្សរនេះយើងអានបានពី butsu motsu ឧទាហរណ៍ seibutsu មានន័យថាភិវរស់កន្លែងនេះអក្សរកាន់ជីមួយហ្នឹងគឺនៅចិត្តអក្សរកាន់ជីមួយផ្សេងទៀតអញ្ចឹងយើងអានតាម unyomi ឧទាហរណ៍មួយទៀត nimotsu មានន័យថាវ៉ាលីដូចគ្នាដែរកន្លែងនេះអក្សរកាន់ជីមួយហ្នឹងគឺនៅចិត្តអក្សរកាន់ជីមួយផ្សេងទៀតអញ្ចឹងយើងអានតាម unyomi អក្សរកាន់ជីបន្ទាប់គឺ ushi មានន័យថាសត្វគោសូមមើលរបៀបសរសេរអក្សរ ushi គុណយូមីរបស់អក្សរនេះគឺ ushi ឧទាហរណ៍ ushi មានន័យថាសត្វគោឧទាហរណ៍មួយទៀតគូស៊ីមានន័យថាកូនគោពាក្យមួយនេះអ្នកទាំងអស់គ្នាត្រូវតែចំណាំតែម្ដងថាអានបែបនេះគឺអានថាគូស៊ីទោះបីជាមានអក្សរកាន់ជី2នៅជិតគ្នាក៏ដោយឧនយមីរបស់អក្សរនេះគឺ gyu ឧទាហរណ៍ gyu niku មានន័យថាសាច់គោកន្លែងនេះអក្សរកាន់ជីគឺនៅជិតអក្សរកាន់ជីមួយទៀតអញ្ចឹងយើងអានតាមឧនយមីឧទាហរណ៍មួយទៀត gyu nyu មានន័យថាទឹកដោះគោអញ្ចឹងលែងដូចគ្នាដែរដោយសារតែអក្សរកាន់ជីនៅចិត្តអក្សរកាន់ជីមួយទៀតអញ្ចឹងយើងអានតាមឧនយោមីអក្សរកាន់ជីបន្ទាប់គឺអ៊ឺម៉ាមានន័យថាសត្វសេះសូមមើលរបៀបសរសេរអក្សរអ៊ឺម៉ាគុណយូមីរបស់អក្សរនេះគឺអ៊ឺម៉ាឧទាហរណ៍អ៊ឺម៉ានីណូរីតៃមានន័យថាខ្ញុំចង់ជិះសេះកន្លែងនេះអក្សរអ៊ឺម៉ាហ្នឹងគឺនៅតែឯងអញ្ចឹងហើយយើងអានតាមគុណយូមីឧនយូមីរបស់អក្សរនេះគឺបាឧទាហរណ៍បាសាមានន័យថារទេះសេះអញ្ចឹងកន្លែងនេះអក្សរអ៊ឺម៉ាហ្នឹងគឺនៅចិត្តអក្សរកាន់ជីមួយផ្សេងទៀតអញ្ចឹងយើងអានថាបាតាមឧនយូមីឧទាហរណ៍មួយទៀត bariki មានន័យថាកម្លាំងសេះអញ្ចឹងពាក្យមួយនេះគឺជាពាក្យករណីពិសេសអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចំណាំការអានតែម្ដងឧទាហរណ៍មួយទៀត baniku មានន័យថាសាច់សេះកន្លែងនេះអក្សរ uma ហ្នឹងគឺនៅចិត្តអក្សរកាន់ជីមួយផ្សេងទៀតអញ្ចឹងយើងអានតាម unyomi អក្សរកាន់ជីបន្ទាប់គឺ tori មានន័យថាសត្វបក្សីសូមមើលវិសរសេរអក្សរ toriគុណយូមីរបស់អក្សរនេះគឺ tori ឧទាហរណ៍ 木の上に鳥がいるមានន័យថាមានចាបនៅលើដើមឈើឧទាហរណ៍មួយទៀត yakitori មានន័យថាមាន់ដុតឬក៏មាន់អាំងកន្លែងនេះពាក្យ tori ហ្នឹងគឺនៅចិត្តអក្សរ hiragana ផ្សេងទៀតចឹងយើងអានតាម kunyomi ឧនយូមីរបស់អក្សរនេះគឺ cho ឧទាហរណ៍ hakuchoមានន័យថាសត្វហង្សកន្លែងនេះអក្សរ tori ហ្នឹងគឺនៅចិត្តអក្សរកាន់ជីមួយផ្សេងទៀតអញ្ចឹងយើងអានតាម unyomi ឧទាហរណ៍មួយទៀត yacho
មានន័យថាបាក់សីព្រៃកន្លែងនេះអក្សរ Tori នៅចិត្តអក្សរកាន់ជីមួយផ្សេងទៀតអញ្ចឹងយើងអានតាម Unyomi ឧទាហរណ៍មួយទៀត Iseki ni jo មានន័យថាព្រួយមួយបាញ់បានចាប់ពីរតាមពិតកន្លែងនេះខ្មែរយើងហៅថាព្រួយមួយបាញ់បានចាប់ពីរតែភាសាជប៉ុនគឺគេមិនសេព្រួយនេះគេសរសេរអក្សរថ្មមានន័យថាថ្មមួយបានចាប់ពីរកន្លែងនេះអក្សរ Tori ហ្នឹងគឺនៅចិត្តអក្សរកាន់ជីផ្សេងទៀតអញ្ចឹងយើងអានតាម Unyomi អក្សរកាន់ជីចុងក្រោយគឺ Sakana មានន័យថាត្រីសូមមើលវាសរសេរអក្សរ Sakana Kunyomi របស់អក្សរនេះគឺ Sakana ឧទាហរណ៍ Sakana ga suki desu ka មានន័យថាតើអ្នកចូលចិត្តត្រីដែរឬទេឧទាហរណ៍មួយទៀត Sakana ya មានន័យថាហាងលក់ត្រីពាក្យនេះយើងអានតាមករណីពិសេសគឺយើងអានតាម Kunyomi ទោះបីជាអក្សរកាន់ជីពីរនៅចិត្តគ្នាក៏ដោយឧទាហរណ៍មួយទៀត Yakizakana មានន័យថាត្រីអាំងឬក៏ត្រីដុតចំពោះការអានពាក្យនេះរៀងប្លែកបន្តិចព្រោះយើងអត់អានថា Sakana ទេយើងអានថា Zakana នៅពេលដែលវាមានពាក្យ Yaki ពីមុខ Unyomi របស់អក្សរនេះគឺ Gyo ឧទាហរណ៍ Kingyo មានន័យថាត្រីមាស Kingyo នឹងគឺជាប្រភេទត្រីម្យ៉ាងដែលខ្លួនរបស់វាមានពណ៌ដូចជាពណ៌មាសកន្លែងនេះដោយសារតែអក្សរ Sakana នឹងនៅចិត្តអក្សរកាន់ជីមួយផ្សេងទៀតអញ្ចឹងយើងអានតាម Unyomi ឧទាហរណ៍មួយទៀត Gyokai Rui មានន័យថាអាហារសមុទ្រកន្លែងនេះដោយសារតែអក្សរ Sakana នឹងនៅចិត្តអក្សរកាន់ជីផ្សេងទៀតអញ្ចឹងយើងអានតាម Unyomi いかがでしたかខ្ញុំឲ្យអ្នកទាំងអស់គ្នាចំពោះមេរៀនកាន់ជីថ្ងៃនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចេះអានហើយនឹងចេះសរសេរអក្សរកាន់ជីទាំង5នៅថ្ងៃនេះឥឡូវយើងទៅមើលការអានអក្សរកាន់ជីរបស់យើងនៅថ្ងៃនេះម្ដងទៀតទាំងអស់គ្នាអក្សរកាន់ជីទី1 Kunyomi យើងអានថា Mono Unyomi យើងអានថា Butsu ឬក៏ Motsu អក្សរកាន់ជីទី2 Kunyomi យើងអានថា Ushi Unyomi យើងអានថា Gyu អក្សរកាន់ជីទី3 Kunyomi យើងអានថា Uma Unyomi យើងអានថា Ba អក្សរកាន់ជីទី4 Kunyomi យើងអានថា Tori Unyomi យើងអានថា Jo ចំពោះការអានពាក្យនេះគឺយើងអាចអានថា Jo ក៏បាន Cho ក៏បានណាគឺបានដូចគ្នាទេហើយនឹងអក្សរកាន់ជីទី5របស់យើង Kunyomi យើងអានថា Sakana Unyomi យើងអានថា Gyoខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចងចាំការអានទាំងពីរបែបរបស់អក្សរកាន់ជីទាំង5នៅថ្ងៃនេះそれではまた次回の動画でお会いしましょうជួបគ្នានៅវីដេអូក្រោយទៀតបាយ